ថ្ងៃនេះខ្ញុំនឹងចាក់ឫសមូលដ្ឋានដើម្បីឲ្យយើងបានយល់យ៉ាងច្បាស់នៅពេលដែលយើងសិក្សាអំពីក្រឹត្យវិន័យអំពីច្បាប់ទាំង10របស់ព្រះជាម្ចាស់ឬប័ណ្ណបញ្ជារបស់ព្រះអង្គទាំង10ប្រការនោះងាយស្រួលយើងយល់ព្រះអង្គបានដឹកនាំជនជាតិអ៊ីស رائی លឆ្លងកាត់ចេញពីស្រុកអេស៊ីបអានឹងជាសាច់រឿងដែលយើងដឹងនឹងជាសាច់រឿងដែលយើងឮប៉ុន្តែប្រវត្តិចាប់ផ្ដើមដោយចេះព្រះអង្គបានបង្កើតមនុស្សលោកមកឲ្យមនុស្សបានបរាជ័យ មនុស្សបានធ្លាក់ទៅក្នុងអំពើបាបដោយពឹងអាងរស់នៅអាស្រ័យជីវិតខ្លួនឯងហើយយកដំโบមានទៅតាមស្រត្រូវរបស់ព្រះគឺមាសាតាំងដែលក្បត់ចាញ់ពីព្រះជាម្ចាស់មនុស្សនិយាយទៅកាន់ព្រះអង្គថាទុកឲ្យទូបង្គុំអ្នកຈັດចាយជីវិតខ្លួនឯងប៉ោមានប្រាប់បន្ទូលថាដល់រាបណាអ្នកឬសនៅដោយពឹងលើខ្លួនឯងដោយមិនពឹងលើយើងដែលជាប្រភពនៃជីវិតដែលផ្ដល់ឲ្យទៅអ្នកទេអ្នកនឹងស្លាប់ជាពុំខាន ហើយនុងព្រះពីបានចែងថាមនុស្សស្លាប់ស្លាប់ទាំងរូបកាយស្លាប់ទាំងវិញ្ញាណស្លាប់ទាំងដំណាក់ដំណងស្លាប់ទាំងរូបកាយថ្ងៃណាមួយរូបកាយគេនឹងស្លាប់ពីព្រះអង្គអាចបានបង្កើតរូបកាយមនុស្សមកដើម្បីស្លាប់ព្រះអង្គបង្កើតរូបកាយមនុស្សមកឲ្យរស់នៅអកលជនិតឲ្យមានដំណាក់ដំណងជាមួយព្រះអង្គអកលជនិតនឹងគឺជាព្រះគំរងការបស់ព្រះអង្គហើយវិញ្ញាណមនុស្សនៅជាមួយព្រះអង្គតាមរយៈដំណាក់ដំណងហ្នឹងប៉ុន្តែដោយមនុស្សបានបរាជ័យ ថ្ងៃណាមួយពេលដែលមនុស្សស្លាប់រូបកាយវិញ្ញាណមនុស្សនឹងចាប់ដើមចេញពីព្រះជាម្ចាស់អអស់កលជនិតបើមានព្រះបន្ទូលថានេះមិនមែនជាគម្រោងការរបស់ព្រះអង្គបើមិនជាមនុស្សបានបរាជ័យមនុស្សបានខុសទៅហើយព្រះអង្គនឹងបង្កើតផ្លូវដើម្បីឲ្យមនុស្សបានទទួលការសង្គ្រោះហើយយើងឃើញនៅក្នុងសិក្សាព្រះគម្ពីរឃើញថាព្រះអង្គប្រោសមនុស្សពីមួយចំនួនទៅមួយចំនួនពីមួយចំនួនទៅមួយចំនួន ព្រះអង្គសពថ្ងៃព្រះអង្គក៏កប់ប្រហាត់ទីប្រោប្រាសអស់លោកបងប្អូនដើម្បីនាំដំណឹងល្អទៅដល់អ្នកដតីផ្សេងទៀតអស់លោកបងប្អូនក៏ជាខ្សែសឡាយអ្នកដែលនាំការសង្គ្រោះទៅកាន់អ្នកដតីផ្សេងទៀតដែរអេមែន ប៉ុន្តែនៅសម័យនោះដើម្បីប្រើសូគ្រីសបសូតប្អ្អូនត្រូវប្រាស្រ័យជំនឿនេះដូច្នេះប្អ្អូនមិនប្រាប់ពត៌មានថានេះគឺជាប្រជាជនដែលយើងបានជឿតាំងនេះជាប្រជារាស្ត្ររបស់យើងយើងនឹងនៅការពីគេយើងជួយពួកគេយើងបានលឺសម្ដែងគេបានលោអ៊ូរទាំគេបានស្រែកគេចាប់ផ្ដើមការຕົកលំបាក់នៅក្នុងជីវិតគេគេដងហើយហៅមកយើងឥឡូវយើងឆ្លើយតប